នឹងជម្រាបសួរអ៊ំពូមីងបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃនេះរថយន្តមួយគ្រឿងនេះជាប្រភេទ Lucid X570 ឆ្នាំ2016ចាហើយសម្រាប់ឡានមួយគ្រឿងនេះអ្វីដែលពិសេសគឺឡើងប៉ាណា21ហើយទៀតអញ្ចឹងគឺរៀងតែមួយឯងគ្រាន់តែដូរតែប៉ាណាតែមួយគត់ចាហើយសម្រាប់ឡាននេះគឺ spec អារ៉ាប់អញ្ចឹងចង់ឲ្យគាត់មើលនៅឡានមកជុំសិនហើយខ្ញុំនឹង detail ពាក់ព័ន្ធជាមួយនឹងកម្រិតឡានផែនឡានមួយគ្រឿងនេះឆ្នាំ2016ប៉ុន្តែចង់ប្រាប់ថាអត់ឲ្យឆ្នាំអត់ឲ្យចាញ់ឆ្នាំ2018 19ទេដោយសារផែនឡានមួយគ្រឿងនេះទឹកថ្នាំគឺនៅស៊ីនមកជុំទៀតស៊ីនទាំងកាងតែម្ដងអញ្ចឹងកម្រមែនតើពាក់ព័ន្ធឆ្នាំ2016មិនងាយមានផែនឡានណាដែលនៅថ្មីនៅស្អាតនៅលះអញ្ចឹងណាអញ្ចឹងសម្រាប់ផែនឡានមួយគ្រឿងនេះគឺលះមែនតើតែម្ដងចានិយាយទៅរកកន្លែងចង់ថារកទោះអត់ឃើញតែម្ដងអញ្ចឹងឥឡូវមកមើលពីកម្រិតថ្មីខាងក្នុងជាមួយនឹងខ្ញុំវិញម្ដងអញ្ចឹងសម្រាប់ឡានមួយគ្រឿងនេះគឺ spec អារ៉ាប់ហើយគ្រឿងក្នុងក៏រត់ចាអញ្ចឹងគាត់អាចមើលសាច់ជាងអីបានគឺនៅថ្មីមែនចេះនិយាយទៅសភាពថ្មីខាងក្នុងតាប់ឡូស្បែកពូកអីមកសំណុំស៊ីនស្រស់ស្អាតមែនតែនតែម្ដងចាគាត់អាចមើលជាក់ស្ដែងបានស្បែកពូកអីមកមកអែមជូនអ៊ំពូមីងទាំងអស់គ្នាតែម្ដងអញ្ចឹងសម្រាប់កៅអីជួរទី2វិញម្ដងសូម្បីតា DVD ក្បាលខ្នើយអីក៏នៅថ្មីស្រស់ស្អាតដែរសាច់ជាងអីនិយាយទៅស្អាតមែនតែនស្បែកពូកខាងក្រោយនិយាយទៅមកប្លង់ជូនតែម្ដងហើយសូម្បីតាថង់ផ្លាស្ទិកនេះក៏ម្ចាស់ដើមគឺគេទុកជូនដែរអញ្ចឹងគឺសម្រាប់ឡានមួយគ្រឿងនេះគឺពិសេសខ្លាំងណាស់ហើយអ្វីដែលកាន់តែពិសេសខាងក្រោយវិញម្ដងចាអញ្ចឹងពាក់ព័ន្ធខាងក្រោយក៏ថ្មីដូចគ្នាសភាពថ្មីហើយសម្រាប់ឡានមួយគ្រឿងនេះកាន់តែពិសេសដោយសារអីម្ចាស់ដើមគឺគាត់អត់សូវប្រើទេអីខាងក្រោយនេះដោយសារតែគាត់មានសមាជិកគ្រួសារគឺតិចមែនតើហើយសូម្បីតានេះនេះមកនេះជាក់ស្ដែងមើលនេះ VIP អីមកមកអែមជូនតែម្ដងចាអញ្ចឹងបើសិនជាអ៊ំពូមីងបងប្អូនទាំងអស់គ្នាមានតម្រូវការហៅប្រភេទ Lucid X570 ឆ្នាំ2016ពណ៌សដែលខ្ញុំកំពុងតែនិយាយលើនេះគាត់អាចជើញមករកនៅក្រាប៊ុនសុងយើងផ្ទាល់បានហើយសាកតែ drive ផ្ទាល់បានដូចគ្នាពាក់ព័ន្ធនឹងគុណភាពឡានមិនបាច់បារម្ភទេនៅក្រាប៊ុនសុងដោយសារអីយើងកាត់តែប្រភេទឡានស្អាតឡានដែលមានគុណភាពឡានដែលនៅថ្មីនៅលះធានាតែតម្លៃសមរម្យជូនទៅដល់អ៊ំពូមីងបងប្អូនទាំងអស់គ្នាតែម្ដងមិនជាប្រភេទឡានដែលមានប្រវត្តិបុកប៉ះពាកលាប់កាត់តស្នោថ្នាំអីយកមកធានាជូនគឺអត់ទេច្បាស់ច្បាស់ជាក់ៗនៅក្នុងវីដេអូនេះតែម្ដងចាហើយសម្រាប់ក្រាស់យើងមានទាំងវ៉ៃដូមានទាំងបងរំលោះមានទាំងលុយសុទ្ធឡានដែលអ៊ំពូមីងទាំងអស់គ្នាកំពុងតែប្រើប្រាស់អាចយកមកដោះដូរជាមួយនឹងរថយន្តមួយគ្រឿងនេះបានដូចគ្នាហើយអ្វីដែលកាន់តែពិសេសសម្រាប់ស្លាកលេខឡានមួយគ្រឿងនេះគឺពិសេសតែម្ដងចាខ្វះតែ01តិចក្រេ9តែម្ដងហើយសម្រាប់ស្លាកលេខនេះគឺម្ចាស់គាត់ធ្វើអស់ច្រើនដូចគ្នាអញ្ចឹងហើយសម្រាប់តម្លៃឡានមួយគ្រឿងនេះក៏ធូរដែរធានាតម្លៃធូរជូនតែម្ដងចាអញ្ចឹងអ៊ំពូមីងទាំងអស់គ្នាបើសិនជាមានតម្រូវការអីមិនដឹងថាទៅទិញនៅណាស្វែងរកក្រាស់ណាដែលទុកចិត្តដែលបានឡានស្អាតអាចជួយមករកនៅក្រាស់បុនសុងបានដូចគ្នាបាទដូច្នេះខ្ញុំបានសូមអនុញ្ញាតណែនាំចំពោះលោកអ្នកដែលត្រូវការនៅរថយន្តមិនថា Land Cruiser មិនថា Lexus 570ឬក៏ Lexus 600ទេបងប្អូនអាចអញ្ជើញមកមើលនៅឃ្លាំងបុនសុងបានអតិថិជនទាំងអស់ដែលអត់ចេះមើលឡានក៏អាចទិញឡាននៅឃ្លាំងបុនសុងបានដែរដោយមិនចាំបាច់បារម្ភពីគុណភាពឡើយព្រោះថាឃ្លាំងបុនសុងគឺថាទិញតែប្រភេទឡានដែលគេហៅថាមេមេឡានណាគឺឡានដែលស្អាតស្អាតចូលតែប៉ុណ្ណោះបងប្អូនហើយឃ្លាំងគឺមានចេញសបត់ទៀតបងប្អូនគឺសបត់ធានាថាឡានហ្នឹងគឺស្អាតហើយបើសិនជាបងប្អូនទិញទៅគឺថាមិនដូចអ្វីដែលខាងឃ្លាំងធានាទេអតិថិជនអាចយកឡានមកបដូរយកប្រាក់វិញគ្រប់ចំនួនតែម្ដងបងប្អូនឃ្លាំងបុនសុងមានទទួលទិញឡានចូលនៅក្នុងតម្លៃខ្ពស់ទៀតផងបងប្អូនឲ្យតែឡានបងប្អូនគឺថាស្អាតបើមិនស្អាតគឺឃ្លាំងអត់ទិញចូលទេអញ្ចឹងកាលណាតែឃ្លាំងទិញឡានស្អាតស្អាតចូលពេលដែលលក់ចេញទៅវិញក៏បានឡានស្អាតស្អាតជូនដល់អតិថិជនផងដែរបាទហើយបើនិយាយពីទីតាំងបាទឃ្លាំងបុនសុងវិញគឺអត់ពិបាករកទេបងប្អូនគឺស្ថិតនៅលើផ្លូវ OCIC ជ្រោយចង្វាតែម្ដងហួសវាមានអាហារតែបន្តិចទេប្រហែលជា100ម៉ែត្រទេនៅខាងស្ដាំដៃបងប្អូននឹងឃើញឃ្លាំង3ធំធំជាប់គ្នាតែម្ដងហើយលោកអ្នកក៏អាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែគឺ012 72 71និង41និង070 72 71និង41ហើយលេខទាំងពីរខ្សែនេះក៏មាននៅក្នុង Telegram App ផងដែរសូមអរគុណ។